ังสองกลุ่มจีนประจักษ์ไม่คลิ้นสามกีกลุ่มเป็นเดียวสองกลุ่มบอกรอกาเปียกัมพูชีมาดมรกเนียเปียนเปียสันเสรีกำปิธีสำเลงสองครัวจีดใส่ตามรอยยะวิจุสมบกมม FM 105เมกะเฮิร์ตขนองมวยไทยปีเลิกเลิกตีมวยจับปีมองมวยโรเซียลดอลมองปีโรเซียลเลิกตีปีจับปีมองประมวยดอลมองประปียกนั่งใส่ตามรอยยะวิจุโมฮานโก FM 93จุด5เมกะเฮิร์ตจำนวนปีเลิกเลิกตีมวยจับปีมองประปีดอลมองประใบประดนั่งเลิกตีปีจับปีมองพรำดอลมองประมวยละเงียดเกียเรียงรอไงนั่งไซต์ตามรอยแยกวิทยุสตังคิว FM 93.75 คาดบัดดำบองไซต์เกียเรียงรอไงจับปีเวลียมมองพรำดอลมองประมวยละเงียดใจยืนปูยืนผู้คอลยืนขมายกราบล่างส่งดูจีนไทยมาบอชนอดไอจอมเราอำนาจจูนประเจียกำไปกำปะเจียรวมรู้เสียงสั่นចានិងខ្ញុំសាយនាសូមអនុញ្ញាតគោរពនឹងជម្រាបសួរដល់លោកអ្នកនាងនិងបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចាថ្ងៃនេះគឺថ្ងៃប្រហ័ស600ខែអាសាឍឆ្នាំមុំមីឆស័កពុទ្ធសករាជ2558ចិត្តត្រូវនឹងថ្ងៃទី17ខែកក្កដាឆ្នាំ2014ចាលោកអ្នកនាងនិងបងប្អូនជនរួមជាតិជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដារពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននៅមេតិការព័ត៌មានជាមុនសិនការចាប់ខ្លួនតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិគឺបង្ហាញកាន់តែច្បាស់ពីការរំលោភសិទ្ធិនិងការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យយ៉ាងគំហុកនៅកម្ពុជាប្រធានគណៈបកសំរងស៊ីលោកកុងគួមបានបញ្ជាក់ថាការបិទទីលានប្រជាធិបតេយ្យគឺស្មើនឹងសម្លាប់សេរីភាពបញ្ចេញមតិនៅក្នុងប្រទេសកម្ពុជាកាកបាទក្រហមកម្ពុជារើសអើងក្នុងការផ្តល់ជំនួយមនុស្សធម៌នាទីជំហានទៅមុខជាមួយស្ត្រីដើម្បីស្ត្រីជារួមជាមួយនឹងប្រសាសន៍របស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាបន្តសូមអញ្ជើញលោកអ្នកនាងនិងបងប្អូនជនរួមជាតិតាមដានស្ដាប់នៅព័ត៌មានពិស្ដាការចាប់ខ្លួនតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសង្គ្រោះជាតិគឺបង្ហាញកាន់តែច្បាស់ពីការរំលោភសិទ្ធិនិងការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យយ៉ាងគំហុកនៅកម្ពុជាសូមស្ដាប់សេចក្តីរាយការណ៍បន្ថែមពីលោកវីរៈជនប្រទេសកម្ពុជាដែលដឹកនាំរដ្ឋាភិបាលដោយគណៈបកប្រជាជននិងមានលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីកាន់តែបង្ហាញពីការរំលោភសិទ្ធិមនុស្សនិងការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសនេះយ៉ាងគំហុកនិងការទាញកម្ពុជាវិលទៅរករបបផ្ដាច់ការការមើលឃើញបែបនេះគឺនៅបន្ទាប់ពីគណៈបកប្រជាជនមិនបានកែប្រែអេរិយាបតចាប់ដៃខ្មែររួមសាមគ្គីគ្នាកសាងជាតិលទ្ធិប្រជាធិបតេយ្យបែរជាយកខ្មែរគ្នាឯងធ្វើជាសត្រូវទាំងនេះគឺបង្ហាញឲ្យឃើញកាន់តែច្បាស់កាលពីថ្ងៃទី15កក្កដា2014គណៈបកប្រជាជនបានប្រើពួកបាតដៃទី3ដែលជាសន្តិសុខខុសច្បាប់បង្កើតឡើងដោយសាលាក្រុងភ្នំពេញបានបើកការវាយប្រហារមកលើពលរដ្ឋនិងយុវជនដែលគ្រាន់តែធ្វើការតវ៉ាទាមទារឲ្យមានការបើកទីលានប្រជាធិបតេយ្យដែលត្រូវបានរដ្ឋអភិបាលឯកបកលោកហ៊ុនសែនហុំព័ទ្ធដោយបន្លាលួសរយៈពេលជាង7ខែមកហើយនោះក្នុងព្រឹត្តិការណ៍នេះផងដែរសន្តិសុខខុសច្បាប់របស់សាលាក្រុងបានបើកការវាយប្រហារមកលើពលរដ្ឋនិងយុវជនភ្លាមៗដោយដំបងប្រនងបន្ទាប់ពីពួកគេបានយកក្រណាត់ពណ៌សនិងពណ៌លឿងទុំអមដោយអសរទាមទារឲ្យមានការបើកទីលានប្រជាធិបតេយ្យទៅបំពាក់លើបន្លាលួសនិងការឃាត់ខ្លួនអ្នកតំណាងរាស្ត្រគណបកសង្គ្រោះជាតិចំនួន3រូបនៅស្ពាននៀកបន្ទាប់ពីការប្រកាសរំសាយការទាមទារឲ្យមានការបើកទីលានប្រជាធិបតេយ្យគឺលោកស្រីមូសខួរលោកកៅភិរមនិងលោកម៉ែនសថាវរិននិងឈានដល់ការឃាត់ខ្លួនលោកហូវ៉ាន់នៅជិត12ថ្ងៃត្រង់ថ្ងៃទី15កក្កដាគ្រាដែលលោកទៅតាមដានអង្គិតការនាំខ្លួននិងការសួរនាំតំណាងរាជគណៈបកសង្គ្រោះជាតិទាំង3រូបនៅស្នងការដ្ឋាននគរបាលក្រុងភ្នំពេញបន្ទាប់មកនៅវេលាម៉ោង2យប់ឈានចូលថ្ងៃទី16កក្កដាកម្លាំងសមត្ថកិច្ចបានចាប់ខ្លួនតំណាងរាជជាប់ឆ្នោតគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀងមួយរូបទៀតគឺលោករៀលខេមរិនដែលបច្ចុប្បន្នតំណាងរាជគណៈបកសង្គ្រោះជាតិទាំង5រូបកំពុងត្រូវបានសួរនាំនៅតុលាការក្រុងភ្នំពេញជាមួយគ្នានេះផងដែរនៅវេលាម៉ោងប្រហែលជាជាង11លោកអឿនអរិទ្ធដែលជាប្រធានចលនាមហាជនដែលបានទៅឃ្លាំមើលព្រឹត្តិការណ៍នៃការសួរនាំអ្នកតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិទាំង5រូបនៅសាលាដំបងក្រុងភ្នំពេញក៏ត្រូវបានសមត្ថកិច្ចធ្វើការចាប់ខ្លួននៅព្រឹកថ្ងៃទី16កក្កដា2014នេះដែរ
ក្នុងនោះស្ថិតនៅក្នុងអំឡុងពេលខាត់ខ្លួនតំណាងរាជគណៈបកសង្គ្រោះជាតិទាំងអស់ត្រូវបានសមត្ថកិច្ចវាយខ្នោះដៃមកក្រោយប្រៀបបីដូចជាឧក្រិដ្ឋជនដែលមានទោសយ៉ាងធ្ងន់ធ្ងរហើយទង្វើរបស់សមត្ថកិច្ចខាងលើដែលបានធ្វើមកលើតំណាងរាជគណៈបកសង្គ្រោះជាតិត្រូវបានប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាអង្គការសង្គមស៊ីវិលមហាជនទូទៅបានថ្កោលទោសយ៉ាងដាច់អហង្ការនិងអំពាវនាវឲ្យមានការដោះលែងពួកគាត់ជាបន្ទាន់ដោយឥតលក្ខខណ្ឌជាមួយគ្នានេះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិក៏បានធ្វើការព្រមានផងដែរថាក្នុងករណីមិនមានការដោះលែងតំណាងរាស្ត្រទាំង5រូបប្រសិនបើមានការងើបឡើងរបស់ពលរដ្ឋមកចាស់ឆ្នោតធ្វើការតវ៉ាដោយប្រការណាមួយនោះគណៈបកប្រជាជនគឺជាអ្នកទទួលខុសត្រូវទាំងស្រុងព្រោះបញ្ហាទាំងអស់គណៈបកប្រជាជនជាអ្នកបង្កគូជំរាបជូនផងដែរថាក្នុងខណៈដែលតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំង5រូបកំពុងស្ថិតនៅក្នុងការសាកសួរនៅតុលាការសាលាដំបងក្រុងភ្នំពេញនៅថ្ងៃទី16កក្កដា2014ទាំងតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីអង្គការជាតិនិងអន្តរជាតិពលរដ្ឋមកចាស់ឆ្នោតបាននាំគ្នាទៅកាន់តុលាការសាលាដំបងក្រុងភ្នំពេញដើម្បីតាមដានការសាកសួររបស់តុលាការនិងការចាប់ឃាត់ខ្លួនអ្នកតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិខាងលើព្រមជាមួយគ្នានោះពលរដ្ឋដែលចូលរួមតាមដានព្រឹត្តិការណ៍នេះមានទាំងការកាន់បដាស្ទើរគ្រប់ដៃដោយសរសេរនិងស្រែកទាមទារឲ្យមានការដោះលែងតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដោយពួកគាត់លើកឡើងថាតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិគឺគ្មានកំហុសនោះទេទាំងនេះបង្ហាញឲ្យឃើញថាទាំងតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីទាំងសមាជិកគណៈបកសង្គ្រោះជាតិយុវជនអង្គការសង្គមស៊ីវិលពលរដ្ឋមកចាស់ឆ្នោតមិននៅប្រងើយកន្តើយចំពោះទង្វើរំលោភសិទ្ធិអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចំពោះការចាប់ខ្លួនពួកគាត់ពីសំណាក់សមត្ថកិច្ចនោះឡើយហើយពួកគាត់ស៊ូរហូតដល់ដំណាក់កាលចុងក្រោយដើម្បីផ្ដល់យុត្តិធម៌ជូនអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនិងដើម្បីនាំលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សមកកម្ពុជាដើម្បីឲ្យប្រទេសកម្ពុជាមួយនេះខ្លាយទៅជាប្រទេសនីតិរដ្ឋពិតប្រាកដគូជំរាបជូនថាតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនរួមមានលោកស្រីមូសុខួរតំណាងរាស្ត្រជាប់ឆ្នោតខេត្តបាត់ដំបងប្រធានអគ្គនាយកដ្ឋានទំនាក់ទំនងសាធារណៈនិងជាគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកលោកហូវ៉ាន់តំណាងរាស្ត្រជាប់ឆ្នោតមណ្ឌលភ្នំពេញអនុប្រធានគណៈកម្មាធិការវិន័យនិងជាគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកលោកម៉ែនសថាវរិនតំណាងរាស្ត្រជាប់ឆ្នោតខេត្តកំពង់ធំនិងជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកលោកកៅភិរមតំណាងរាស្ត្រជាប់ឆ្នោតខេត្តក្រចេះនិងជាសមាជិកគណៈកម្មាធិការនយោបាយគណៈបកនិងលោករៀលខេមរិនតំណាងរាស្ត្រជាប់ឆ្នោតខេត្តស្វាយរៀងនិងជាសមាជិកគណៈកម្មាធិការនយោបាយរបស់គណៈបកនឹងការចាប់ខ្លួនយុវជនមួយរូបទៀតគឺលោកអឿនរិទ្ធដែលជាប្រធានចលនាមហាជនក្នុងឱកាសដែលលោកទៅតាមដានខ្លាមើលការសាកសួរអ្នកតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិទាំង5រូបនៅសាលាដំបងរាជធានីភ្នំពេញនៅវេលាម៉ោង 7:11 ថ្ងៃទី16កក្កដា2014នេះប្រធានគណៈបកសំរងស៊ីលោកកងគំបានបញ្ជាក់ថាការបិទទីលានប្រជាធិបតេយ្យគឺស្មើនឹងសម្លាប់សេរីភាពបញ្ចេញមតិនៅក្នុងប្រទេសកម្ពុជាសូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មានពិស្ដារពីលោកសុខោតីប្រធានគណៈបកសំរងស៊ីលោកកងគំនៅព្រឹកថ្ងៃពុធទី16ខែកក្កដានេះបានបញ្ជាក់ថាការបិទទីលានប្រជាធិបតេយ្យគឺស្មើនឹងសម្លាប់សេរីភាពបញ្ចេញមតិក្នុងប្រទេសកម្ពុជាដោយសារការទាមទាររបស់ប្រជាពលរដ្ឋអ្នកតវ៉ាដោយសន្តិវិធីថ្មីៗនេះដែលស្នើសុំឲ្យរដ្ឋាភិបាលបើកទីលានប្រជាធិបតេយ្យមកវិញនោះត្រូវបានបង្កហិង្សាយ៉ាងធ្ងន់ធ្ងរពីសំណាក់កងកម្លាំងសន្តិសុខស៊ីឈ្នួលរបស់សាលាក្រុងភ្នំពេញថ្លែងទៅកាន់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិក្នុងឱកាសសន្និសីទកាសែតនៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញលោកគង់គំប្រធានគណៈបកសំរងស៊ីនិងជាទីប្រឹក្សាជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិលោកលើកឡើងថាស្ថានភាពនយោបាយក្នុងប្រទេសកម្ពុជាបានរំកិលធ្លាក់ចូលទៅក្នុងវិបត្តិធ្ងន់ធ្ងរស្របពេលគណៈបកសង្គ្រោះជាតិបានព្យាយាមនឹងស្នើសុំរដ្ឋាភិបាលមិនស្របច្បាប់កម្ពុជាបើកទីលានប្រជាធិបតេយ្យជាថ្មីវិញដើម្បីសង្គ្រោះសេរីភាពបញ្ចេញមតិក្នុងប្រទេសមួយនេះលោកបន្តថាការការពារសេរីភាពបញ្ចេញមតិគឺជាការគាំពារនិងលើកស្ទួយដល់លទ្ធិប្រជាធិបតេយ្យដែលត្រូវរដ្ឋាភិបាលគណបកប្រជាជនកម្ពុជាបានបំផ្លាញតាមរយៈកងកម្លាំងសន្តិសុខស៊ីឈ្នួលរបស់ប្រទេសមួយនេះយ៉ាងនេះក្តីលោកសូរិយាប្រសាទសូបេឌីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិក្នុងដំណើរបំពេញបេសកកម្មលើកទី11មកកម្ពុជាលោកបានសម្ដែងការព្រួយបារម្ភចំពោះស្ថានភាពនយោបាយក្នុងប្រទេសនេះដោយលោកលើកឡើងថាប្រសិនបើរដ្ឋាភិបាលគណបកប្រជាជនកម្ពុជាមិនព្រមធ្វើការកែតម្រង់ពិតប្រាកដនឹងជាបន្តនោះទេកម្ពុជាអាចនឹងមានអំពើហិង្សាផ្ទុះឡើងជាថ្មីទៀតនេះបើយោងតាមការអះអាងរបស់លោកសូយ៉ាប្រសាទសូបឌីមុនពេលដែលលោកបានបិទបញ្ចប់ដំណើរបេសកកម្មចុងក្រោយចាកចេញពីប្រទេសកម្ពុជានោះលោកកំសខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានថ្លែងថាគណៈបកសង្គ្រោះជាតិបានប្រកាន់យកគោលការណ៍អហិង្សានិងរក្សាភាពថ្លៃថ្នូរជាមូលដ្ឋានប៉ុន្តែមេដឹកនាំគណៈបកសង្គ្រោះជាតិមិនអាចទុកឱកាសឲ្យរដ្ឋាភិបាលមិនស្របច្បាប់កម្ពុជា
ចាប់អ្នកសម្ដែងមតិដាក់ពន្ធនាគារដោយគ្រាន់តែទាមទារនឹងតវ៉ាដោយសន្តិវិធីឲ្យរដ្ឋាភិបាលបើកទីលានប្រជាធិបតេយ្យនោះឡើយហើយលោកស្នើសុំឲ្យរដ្ឋាភិបាលឯកបកនៅកម្ពុជាដោះលែងអ្នកតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសង្គ្រោះជាតិជាបន្ទាន់តែបើពុំនោះទេលោកប្រមានថាប្រជាពលរដ្ឋដែលស្រឡាញ់សេរីភាពបញ្ចេញមតិនិងគណៈបកសង្គ្រោះជាតិគ្រងធ្វើមហាបាតកម្មដ៏ធំមួយដើម្បីឆ្លើយតបនឹងភាពវិនាសរបស់រដ្ឋាភិបាលមិនស្របច្បាប់កម្ពុជានេះសូមបញ្ជាក់ផងដែរថាក្នុងអំពើហិង្សានេះយ៉ាងហោចណាស់អាជ្ញាធររដ្ឋាភិបាលមិនស្របច្បាប់កម្ពុជាបានឃាត់និងចាប់ខ្លួនអ្នកតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិចំនួន5រូបរួមមានលោកស្រីមូសុខួរលោកម៉ែនសុថាវរិនលោកកៅភិរមលោកហូវាន់និងលោករៀលខេមរិនស្ថិតក្នុងស្ថានភាពនេះមេដឹកនាំគណៈបកសង្គ្រោះជាតិបានថ្កល់ទោសចំពោះអាជ្ញាធររដ្ឋាភិបាលដែលបានដាក់ខ្នោះក្រុមអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំង5រូបដែលប្រព័ន្ធ Facebook បានបង្ហោះចេញជាសាធារណៈពីតុលាការក្រុងភ្នំពេញនៅព្រឹកនេះការក្របាត់ក្រហមកម្ពុជាដែលមានលោកស្រីប៊ុនរ៉ានីជាប្រធានរងការរិះគន់ថាមានការរើសអើងក្នុងការផ្តល់ជំនួយមនុស្សធម៌ដល់ជនរងគ្រោះនៅក្នុងព្រឹត្តិការណ៍ប៉ះទង្គិចគ្នារវាងប្រជាពលរដ្ឋអ្នកតវ៉ានិងក្រុមសន្តិសុខសាលារាជធានីភ្នំពេញដោយផ្តល់ជំនួយឲ្យតែភាគីអាជ្ញាធរហើយមិនអើពើជាមួយប្រជាពលរដ្ឋដែលអំពើនេះសង្គមស៊ីវិលថាជាការរើសអើងនយោបាយសូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មានបន្ថែមពីលោកភក្ត្រាគណៈបកសង្គ្រោះជាតិបានសម្ដែងការសោកស្ដាយខណៈដែលកាកបាទក្រហមកម្ពុជាដែលជាអង្គការមនុស្សធម៌មានការរើសអើងចំពោះជនរងគ្រោះដោយការប៉ះទង្គិចគ្នារវាងក្រមប្រជាពលរដ្ឋអ្នកតវ៉ានិងក្រមសន្តិសុខស៊ីឈ្នួលរបស់សាលារាជធានីភ្នំពេញកាលពីថ្ងៃទី15ខែកក្កដាកន្លងទៅនេះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានលើកឡើងនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីការឃុំខ្លួនបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិនិងការប៉ះទង្គិចគ្នានៅទីស្នាក់ការកណ្ដាលសង្កាត់ចក្រងរេរបស់គណៈបកថាលោកមានការសោកស្ដាយយ៉ាងខ្លាំងនៅពេលដែលកាកបាទក្រហមកម្ពុជាដឹកនាំដោយលោកស្រីប៊ុនរ៉ានីហ៊ុនសែនមានការរើសអើងជាមួយជនរងគ្រោះដោយសារការប៉ះទង្គិចគ្នានៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15កន្លងទៅលោកថាកាកបាទក្រហមកម្ពុជាគឺជាអង្គការមនុស្សធម៌មួយដែលត្រូវតែបម្រើផលប្រយោជន៍ឲ្យប្រជាពលរដ្ឋរងគ្រោះទូទៅមិនត្រូវមានការរើសអើងនយោបាយចំពោះគណៈបកនយោបាយណាមួយនោះឡើយតែអាក្រក់មើលមែនទែនកាកបាទក្រហមស្អីគេនោះគាត់ទៅជួយតែម្ចាស់ហៀងពាក្យថាកាកបាទក្រហមអ្នកណាក៏ដោយអត់តែមានគ្រោះថ្នាក់យើងមិនទាន់រកថាណាត្រូវណាខុសកាលណាអ្នកមានគ្រោះថ្នាក់កាកបាទក្រហមត្រូវទៅជួយជាមនុស្សធម៌ទាំងអស់គ្នាប៉ុណ្្នេះទៅតែមួយក្រុមខ្ញុំមិនថាអីជួយមួយក្រុមប៉ុណ្ណេះជួយអ្នកណាក៏ដោយដែលរងគ្រោះទាំងអស់គ្នានឹងបានកៅថាកាកបាទក្រហមពិតប្រាកដតាកតឹងទៅនឹងបញ្ហានេះមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់របស់សមាគមការពារសិទ្ធិមនុស្សអាតហុកលោកច័ន្ទសវេតបានបង្ហាញថានេះជាសញ្ញាណមួយដ៏ល្អសម្រាប់កាកបាទក្រហមកម្ពុជាដែលបានរួមចំណែកជួយក្នុងសង្គមកម្ពុជាបច្ចុប្បន្នប៉ុន្តែការដែលកាកបាទក្រហមកម្ពុជានាំយកចំនួនមនុស្សធម៌ទៅឲ្យភាគីម្ខាងដែលជាអាញាធិបតេយ្យឲ្យបោះបង់ចោលនៅភាគីម្ខាងទៀតនោះគឺជាប្រជាពលរដ្ឋមានន័យថាគឺជាការរើសអើងនយោបាយយ៉ាងធ្ងន់ធ្ងរលោកបានបន្ថែមថាជំនួយកាកបាទក្រហមកម្ពុជាគឺជាជំនួយមនុស្សធម៌ដោយមិនត្រូវលំអៀងទៅរកគណៈបកនយោបាយណាមួយនោះឡើយទឹកទៅលឹងនេះគាត់យកលុយយកកាក់ទៅឲ្យអ្នករងគ្រោះវាជារឿងការល្អហើយក៏ប៉ុន្តែយើងខ្ញុំគិតថានេះវាជាសញ្ញាមួយបង្ហាញអំពីការរើសអើងនយោបាយខ្លាំងណាស់កន្លងផុតមកណារឿងបញ្ហាកាក់បាទក្រហមនេះគឺមិនដែលបានចូលរួមចំណែកជួយសង្គមជាតិឲ្យបានត្រឹមត្រូវតាមលក្ខខណ្ឌកាក់បាទក្រហមទេកន្លងផុតមកកាក់បាទក្រហមនេះឯងដែលធ្វើឲ្យប្រជាជនយើងនឹងលែងមានជំនឿហើយរហូតដល់ខ្លះនឹងលែងគ្រប់គ្រងទៅផងហើយយើងគិតថាបើសិនជាការកបាត់ក្រហមស្រុកយើងនៅតែធ្វើចរិតបែបអញ្ចឹងវាជាអត្តពលអាក្រក់ណាស់យើងចង់បានឲ្យកបាត់ក្រហមនឹងធ្វើកិច្ចការងារដើម្បីសង្គមជាតិដោយមិនប្រកាន់និន្នាការនយោបាយដោយចូលរួមចំណែកជាមួយសង្គមជាតិជួយពលរដ្ឋគ្រប់រូបទាំងអស់ហើយបើសិនជាគាត់ធ្វើអញ្ចឹងហាក់បីដូចជាមានកាប់កឿនជាមួយនឹងសង្គមប្រជាធិបតេយ្យយើងនៅក្នុងប្រទេសបាទគួរបញ្ជាក់ថាការប៉ះទង្គិចគ្នាកាលពីថ្ងៃទី15ខែកក្កដានេះមានអ្នករងរបួសទាំងសងខាងទាំងក្រុមអ្នកតវ៉ានិងក្រុមសន្តិសុខដោយឡែកក្រុមសន្តិសុខស៊ីឈ្នួលរបស់សាលារាជធានីភ្នំពេញទាំងរងរបួសធ្ងន់និងស្រាលត្រូវបានជំនួយពីកាកបាទក្រហមកម្ពុជាដែលអ្នករងរបួសស្រាលចំនួន17អ្នកបានប្រាក់ឧបត្ថម្ភចំនួន100,000រៀលក្នុងមួយអ្នករីឯក្រុមប្រជាពលរដ្ឋអ្នកតវ៉ាវិញមិនទទួលបានអ្វីទាំងអស់សូម្បីតែការសួរសុខទុក្ខដើម្បីបំពេញភាពកក់ក្តៅក៏គ្មានដែរជាបន្តទៅទីនេះសូមជូននៅដំណឹងពីគណៈបកសង្គ្រោះជាតិសេចក្តីថ្លែងការណ៍
គណៈបកសង្គ្រោះជាតិកោលទោសចំពោះអាញាធរគណៈបកប្រជាជនកម្ពុជាដែលបានប្រើប្រាស់អំណាចរំលោភច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់នានាក្នុងការឃាត់និងឃុំខ្លួនបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រ5រូបមកពីគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014ហើយទាមទារឲ្យដោះលែងបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រទាំង5រូបនោះដោយឥតលក្ខខណ្ឌគណៈបកសង្គ្រោះជាតិកោលទោសដាច់អហង្ការចំពោះក្រុមអាជ្ញាធរដែលបង្កនិងបង្កើតឲ្យមានអំពើហិង្សាកាលពីព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2014គណៈបកសង្គ្រោះជាតិសូមអំពាវនាវដល់អាជ្ញាធររបស់គណបកប្រជាជនកម្ពុជាបញ្ឈប់ការបង្ករឿងបង្កហេតុដែលនាំឲ្យមានអំពើហិង្សាមកលើប្រជាពលរដ្ឋស្លូតត្រង់ដែលធ្វើការទាមទារសិទ្ធិសេរីភាពនឹងទៀមទាឲ្យអាញាធរដោះស្រាយនៅសំណុំពរសំណើរបស់ពួកគាត់ដោយសន្តិវិធីដើម្បីជៀសវាងកុំឲ្យស្ថានភាពនយោបាយសង្គមនៅកម្ពុជាកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅគណៈបក្សសង្គ្រោះជាតិសូមអំពាវនាវដល់ប្រទេសហត្ថលេខីទីក្រុងប៉ារីសពិនិត្យឡើងវិញនៅការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីស23 ដុល្លារ 1991ដែលអាញាធរគណៈបក្សប្រជាជនកម្ពុជាកំពុងតែរំលោភបំពានយ៉ាងធ្ងន់ធ្ងរហើយធ្វើឲ្យប្រទេសកម្ពុជាធ្លាក់ចូលទៅក្នុងការគ្រប់គ្រងបែបផ្ដាច់ការរាជធានីភ្នំពេញថ្ងៃទី16ខែកក្កដាឆ្នាំ2014គណៈបក្សសង្គ្រោះជាតិជំហានទៅមុខជាមួយស្ត្រីដើម្បីស្ត្រីខ្ញុំជាស្ត្រីយាយក៏ជាស្ត្រីដែរយើងជារតនសម្បត្តិជាតិដ៏មានតម្លៃចា៎នាងខ្ញុំសូមជម្រាបសួរប្រិមិត្តដែលកំពុងតែតាមដានស្ដាប់កម្មវិធីជំហានទៅមុខជាមួយស្ត្រីដើម្បីស្ត្រីជាទីរាប់អានប្រិមិត្តជាទីមេត្រីបច្ចុប្បន្ននេះយើងមើលឃើញយ៉ាងច្បាស់នៅសន្ទុះរបស់ក្រុមយុវវ័យទាំងយុវជននិងយុវនារីដែលកំពុងតែស្ទុះក្រោកឈរឡើងគិតពីបញ្ហាសង្គមគិតពីការបាត់បង់ទ្រព្យសម្បត្តិជាតិដូចជាព្រៃឈើរ៉ែនិងផលប៉ះពាល់នៃការធ្វើទំនប់វារីអគ្គិសនីជាដើមមិនតែប៉ុណ្ណោះពួកគាត់គិតរហូតដល់សិលធម៌សង្គមសំខាន់ផ្ដោតលើក្រុមយុវវ័យខ្លះដែលគាត់កំពុងតែសប្បាយភ្លើកភ្លើនមិនបានគិតពីអនាគតខ្លួនផ្ទាល់និងអនាគតប្រទេសជាតិដែលកំពុងតែជួបនឹងគ្រោះមហន្តរាយនោះឡើយពេលនេះនាងខ្ញុំសូមបង្វែរអារម្មណ៍ប្រិមិត្តស្ដាប់កិច្ចពិភាក្សារបស់អ្នកគ្រប់គ្រងកម្មវិធីជំហានទៅមុខជាមួយស្ត្រីដើម្បីស្ត្រីនិងយុវវ័យជានិស្សិតដែលមកពីក្រុមផ្សេងៗគ្នាថាតើពួកគាត់មានទស្សនៈបែបណាខ្លះពាក់ព័ន្ធនឹងបញ្ហាសង្គមនិងនយោបាយចាខ្ញុំសូមជំរាបសួរក្មួយទាំងអស់ដែលមានមុខនៅក្នុងពេលនេះចាចាចាដោយសារតែផ្នត់កំណត់របស់យុវវ័យសប្តាហ៍នេះគឺខ្ញុំមើលឃើញថាមានការផ្លាស់ប្ដូរច្រើនឃើញថាយុវវ័យបានគិតពីសង្គមច្រើនដូចមុននេះថាតើអ្វីដែលខ្ញុំមើលឃើញនឹងខ្ញុំនិយាយនៅពេលនេះថាតើក្មួយយល់ឃើញយ៉ាងម៉េចដែរហើយសម្រាប់ក្មួយបានធ្វើអីខ្លះសម្រាប់សង្គមហើយសម្រាប់យុវវ័យដទៃទៀតដែលគាត់តន់ងាកមកមើលមកសង្គមចំពោះបញ្ហានេះគឺខ្ញុំមើលឃើញអ្នកមីងដែរថាឥឡូវនេះយុវជនជាច្រើនគឺគាត់បានងាកមកបញ្ហាសង្គមប៉ុន្តែនៅមួយចំនួនទៀតទោះបីគាត់បានដឹងពីបញ្ហាសង្គមហើយតែគាត់នៅអត់មានភាពក្លាហានក្នុងការចេញចាឲ្យ delight ដូចជាខ្ញុំហើយនឹងក្រុមយុវជនមួយក្រុមពួកយើងតែងតែធ្វើការងារសង្គមផ្សេងៗដូចជាតវ៉ាទៅលើបញ្ហាក៏ដូចជាជួយលើជនក្រីក្រហើយនឹងរាល់សកម្មភាពទាំងអស់ឲ្យតែថាមានកន្លែងណាដែលត្រូវទទួលរងគឺយើងទៅកន្លែងហ្នឹងហ្មងតែដែលណៃយុវជនមួយចំនួនទៀតដោយសារតែគាត់មានអាភាពហឺហាមួយជាប់ខ្លួនហើយគាត់គឺជាកូនអ្នកមានអំណាចផងអញ្ចឹងគឺគាត់អត់បានគិតអំពីបញ្ហាសង្គមខាងក្រោមទេព្រោះគាត់ស្គាល់តែខាងលើតែតែមួយចំនួនទៀតគឺគាត់មានភាពក្រីក្រហើយខ្លះទៅគាត់ក៏បានចូលក្នុងសង្គមច្រើនហើយគាត់បានស្វែងយល់អំពីតាមប្រព័ន្ធមេឌៀផ្សេងៗអញ្ចឹងគឺគាត់បានចូលទៅសង្គមមួយអាចជម្រាបឈ្មោះដល់
ริมัดยังพอบานเนี่ยจ้ะยังชมวิจิจีในขนมกรมยุบจนขมายมันก็จ้ะสมอกุลหุ่นขมวยพอชมวยได้จ้ะบ้านเออจำบ้านชมวิจิสเวนมอปิกรมไอแคมโมดีจ้ะขมวยพอไว้เนี่ยตาขมวยยืนเคยยังไม่ได้จมพัวอยู่บ่ไว้ในขนมสกุลยังวันไงนึงบ้านเนี่ยมิ้งสำหรับย้อมยืนเคยท่าอยู่จนปัจจุบันนั่นมิ้งกำลังบ้านไอท่าการยืนเดินมากกว่าหนึ่งการเตรียมเตี๋ยวมอปิปัญหาสังคมก็โดยที่ปัญหาเซ็งๆกอดมิ้งมวยเพี้ยก็จับบารมคือเทียดคืออ่อนเตะให้ปัญหานั้นกรมบุญงบกงศักดิ์สารท่าตาจับปีไว้นะได้เงี้ยมหอสังคมทานยิ่งเคให้ไว้นะเทียดได้ก่อนนั้นแบบเพลินให้จำนวนได้ยิ่งบ้านนั้นเพี้ยเฉินจำปัดคือเดี๋ยวอยู่ไปจนน้องอ๊อฟนี่เฉินนั่งยืนท่าพวกก้อนที่ตุ่มแปงสนองดูใส่แต่ก้อนพลิกตัวหนึ่งตีขลุ่นอะไรไงพลิกตัวหนึ่งตีขลุ่นอะไรชื่อตุ่มแปงไงนี่ให้จมูกหายเดี๋ยวยังกระทาตุ่มแปงคือก็อยู่ไปจนขอมขอมได้จำนวนกลายมาพวกยิ่งนั้นก้อนชุ่มวงเวงแต่นั่งเพี้ยมปลอกได้คนแต่ใบนั้นจะยังกระทำวิจิตรปัญหาจำบองคนแต่เอาไว้ได้สำคัญที่คือก็อาหินในยีสได้หรือก็อาหินตัวปีเรื่องนโยบายก็มือเคยกาปัดแต่ก็อาหินฟื้นก็อาหินยีบ้าเนื้อจมูกหายไทยปัจจุบันกรมบุญยมนั่งกับปงแต่บางการก็ได้ใบจำน้อยคือตีมวยนั่งคือในยีปีปอมเมียนโยบายคือแต่ต้องโยบายคือปุญยมกรมยมโยปอมเมียนให้พอเราอยู่จนเฮียนยีไอ้ก่อนโยดังปีโยบายตีปีวิ่งปุญยมประกาศกรรมทีมหนุ่มทอคือปุญยมสวายรมุนที่จุยจนไกรกรอหรือก็ทางสลาเรียนประวัติอารามจังหวัดขานถ้าจำนวนที่ใบไว้คือบุญยมพนาวตะเลอจีบการมูลนิธิคือบุญยมประกาศจีบการมูลไอ้ไทยกดจุดลอยว่าบุญยมนั้นให้นอมเนียทัวจีบการนั้นให้ด้าให้ประจำนั้นคือยมโยมมาช่วยสังคมจีบการไอ้ได้ปุกมวยทัวนึงปัจจุบันบุญยมเรือกาลวกปลายเชิงคือลวกปลายละหมดโยมมาทัวจีบการให้ประกอบมาเทียบบุญยมหนึ่งก็ต่อเดือดทางหนึ่งทัวไอ้เซนเซนที่ได้ไอ้ช่วยสังคมบ้านในขนมกรมมวยมีคือประมาณเนี่ยให้ได้โจรมังกรมีสามสมุนเนี่ยสามสมุนเนี่ยจะมีสตรีมันบร้องมาเนี่ยสตรีดูเชียงเชียงนับเนี่ยจะสมองคนให้ชมนายจะขโมยสตรีอย่างน้อยขโมยมีนอยู่บ่อย่างนั้นได้หนึ่งเปิดโจชนำนั่นแหละตาขโมยมีนกับนัดเอ็นยีจะอยู่ไว้จ้าอคุณจ้าเนี่ยมีสมัยเออที่จะบอกมาขยมมันมีแต่ปัตเตอร์ยังมือเคยแต่ตัวมันทางครูยมก็โดยที่จุดจนตู้เตอร์ในขนมปฏิกรรมเยอะๆยังเคยท่าปกติเนี่ยเนี่ยคือสตันเมียนเทียบคลาฮันคลาฮันท้องนาคลาฮันจีบใช้คือกอดมีการรวมอยู่ในองค์การจะรวมการในสังคมจีบใช้ในเตียนเตี๋ยวเราเอาไว้ได้จีการปัตเตียนเตี๋ยวเราเอาไว้ได้ยังหาท่าได้สังคมตัวตัวสกอได้ยังมือเคยท่าเนี่ยเตยกิจเพื่อนนั่งกระถั่วกอดก็จะรวมเธอโดยที่ให้มูเทียบแต่ตัวน้องไปหาได้ท่าอยู่ปัจจุบันกอดไปคลาตัวอาเฮียนนั่งให้อาการเฮียนบอกกอดเธอกอดเพลิดเพลินพลิกกระถาตาไว้แล้วกอดกระปงเธอนั่งวิธรรมเธอเฮียนเจ้าจะได้ยุติการเพลิดเพลินแต่ตามชมวยนั่งปอบทอไปนี่ได้ไปโฮโจปีปีกลายเป็นเต็มเมาส์นะจังเต้ปุกกอดเธอไปคลาตัวไปพลิกพลิกคลุนจังเธอไอ้กอดปุกบากนกกาตัวตัวยกเอาไว้ได้ทำไมปีสังคมขมายยังเมียนมาดอสักไงในปัตตาอยู่ยังมันจะไปหาได้สัตว์จิตตัวอยู่ไว้ก็เธอไว้แต่ตามการนักเขินการจัดจองปัตตาก็กดมันเพลินในตาท่าไปแต่กดเพื่อก็กดสะดับในเนี่ยแต่ใจได้ได้ที่คิมจองสุขมวยใส่ได้ท่าจะอยู่ไว้มีกระทาปัญหาในอยู่ใบจะเรื่องสำคัญสำหรับอนาคตบ่อยู่ไว้อ่ะมาตามการตรงบ่อขยมกระลองเมาส์นะมีมันทายขยมมันทายอยู่ไว้แต่ใจที่ที่เชิญก็กดโจรุ่มให้ก็กดชูจ่าแต่ตอนการนี้อยู่ใบคลังแมนเทนจ่าโดยสารตะปุกอดเขินแต่ตอนปฏิกาแต่ตอนกุมปัจจุบันยังคืนจากพิบัติจิตตัวการล้างคือวิจารณ์ดูใช่ไหมพิบัติจิตตัวการล้างมีในทางจิตกตามุ้ยจุ่มโรยปุกอดโครงการดาวตูนตีจางสำคัญโครงการดอกใส่ปัญหาหนึ่งยังกดกระทาปัญหาปัจจุบันวิจิตจิตตาปกติวิจิการเงียบปุกอดจังประสันปุกอดอัดเพื่อมีในทางการเงียบต่างนั้นวิจิตรุ่งจางจะดอกไปกราวติดให้กดกระทานั่งไงให้กดกระทาสมัยกดปปันนังหาวเจ้าสมวังบัสมัยปอนกดสมัยโกนกดสมัยเนี่ยกราวมาติดทัตตาวิโรนอาการลำบากเราเนื้อตกหนึ่งชนะจ้าเจ้าสมิบชิเยอะเคยยังมันได้ให้โกดายชิน้องจอมปานเนี่ยดักนอนแบบนานเลยจ้าจมพุยงทอมมาได้มันทายงมันทาเกนมิ่งคือพุยงจะตะจอมปานเนี่ยดักนอนดักเกิดกูปีเจ็บปวดให้เกิดกูปีปัญหาปีสกตกเซ็งเซ็งแบบเจ็บปวดแต่เบื้องจีเนี่ยดักนอนในก่อนมันเกิดปีเจ็บปวดทอมได้ยังแต่การได้ส่งไปแต่การบอชนาก็จังได้คือยังโกดายเยอะคือยังจองเอาไปเตะได้จมร้านยังจองเอาปัจเจียปรถขมากระดูกเจียอยู่จนสมัยเก่านี่ตัวมันแข็งอับลงแต่เดลัยเอาไว้เดี๋ยวยังจูบรองไงนี่คือเบียมันจะให้บีบตัวอีกนั่งใช่ในเจ้าสมัยขโมยของเป็นเพียงไงลือกินยีธาเนี่ยดักน้อมกินยีธาชิมบอกบอกเจียปรถคือชิมบอกหยมตกบอกเจียปรถคือตกบอกหยมตาขโมยเมียนมาสมัยนั้นสำลังเคยเนี่ยดักน้อมแบบนั่งเลยจ้ะขโมยเพียงนี้ได้ยมก่อโยลทานจังได้ปูทา
มินเปียกมือคลีระบบแปมหาสัตว์อันใดจะแปมหาสัตว์จะนอนม้วนกอดกอดมินแปมบีบประตูท้าตกหัวเจียเดียคือจะตกระบบกอดจังคลีนังนะตู้จิตขณะดักนอมนามวยบัดซันจีกอดกรอบบ้านตู้สปาร์ตี้จะท้อคือกอดไอ้ทวยจิตขณะดักนอมนอนอ่อสำหรับเจียเดียทำไมเจ้าขมวยมินสมัยสมัยเคยแนะนำในหัวไงนึงเคยมาแปะคือแปะสังกูจีดให้จังขมวยมินจับเนื้อท้าขณะปะสังครูชีตได้มีนลูกประเทศซำหนึ่งซีหนึ่งลูกอดุประเทศกำสค้างคือเชื่อมนุษย์ได้อาจจะเอาอยู่ไปตกจัดบานจังไงบ้าจ้าแต่ได้บานขโมยเห็นอ่างจังปีพรัวกรมยมมนต์น้ำมันการล้านนั่นคือยมตลอดดาโฆษณาปะหนึ่งโยบายตลอดดาบุญจมูกหนึ่งปะโยบายเซ็งเซ็งคนตาเดินไล่พวกยมจะอยู่ประจุนมากรมนี่คือยมความตรอนันยกาหนึ่งโกกาหรือบ่ขณะปะสังครูชีตพี่โปรนันยการเกี่ยงโกการเกี่ยงอ๋อจ้าถ้าการอนุวัตบอกก่อนยังไม่ได้จังปูการอนุวัตไว้ยังเคยนับภาษาจีงปะขณะปะเซ็งเซ็งจ้าจังสมอคุณขมวยพร้อมมิสไรแต่ความเราเกิดสิ่งเพียรตอนใต้มุนนังบรรจับมีนสำนองโปไอพญาซาแต่เนี่ยดักนอนแต่อ๋อในเปลวโจชามเนี่ยก่อนมีการพลัดกระโดดเอียก่อนยังไม่นำใบช่วยดูไว้เจ็บเซ็งเพียรบรอดขมายแต่กระปุกรองตกวิตานีนึงนำใบรุ่ยปีปัญหาถึงไรแต่กระปุกการมีนในเรื่องตึกใดทำไมสำหรับยมไม่ยมเราจึงเกิดเลยอยู่จนแต่มาโดนผู้ท้าเออยมจะแต่เมียนเคลียร์มวยได้ยมจะเอากรงครูนัยให้นักกรมระบอกยมยัยท้าบ้ามันเป็นนี่ตาเป็นน่ะบ้ามันแมนเยอะตาหนาเกปีเคลียร์นี่คือเป็นสำหรับอยู่จนขมายกรุบกรุบนักบัญชีจนขมายสำหรับกันนักบัญชีนะครับนี่จะปวดยามเอาไว้แต่มีทางพยานจะอยู่ไว้จ่าเสียบยมดิคังบ่พอกอดประดามพญาตะคังอยู่ไว้ปะไตยมยมส้มจับอารมณ์เตะเติมจมูกนั่งเนี่ยดักนอมติดมันทาแต่ธนาดักนอมบอกขณะปะสุครูชีพเธอมันทาธนาดักนอมบอกขังขณะปะปิจิจุนเลยยมปะดาวสำคัญตัวเลือกขังขณะปะปิจิจุนยมสู้เธอทาแล้วเนี่ยปิจิจุนปั่นมาเนี่ยได้เกจับประดามบักเบาจับประดามตีบเตี๋ยวเสร็จตีบเตี๋ยวเราเอาไว้ได้เจอเราบอกตัวครูบอกเกจังสู้ตัวลูกก็ตัดตาลูกเมียนบานเดิงอ่ะเมียนบานจุลเมียนบานเคยเนี่ยวิตกลำบากบ่เนี่ยเตยลูกไอ้ชีเยี่ยมพิจารณายกเนี่ยเราเตยดักน้องจัดบอกครูนายวินตาตาการจับจับบอกเกให้มาปรีบเทียบจมูกหนึ่งอ่ะอักได้สบายบอกครูนยืนในกรมครูสาบอยืนปะปุยยืนเนาะตาตาวิซ้อมคณีได้อดให้อ๋อนี่มันแมนบอโลกมันแมนค้างกระปะโลกมันค้างกรมครูสาบอโลกบานเยอะเมาไอ้คือบานเมาได้เยื่อเชียมบานเมาปีกำลังบอประชีพรวดบังบัสันจะอักติประชีพรวดตาตาลูกยกระบาดทางเมาปีนาหัวใจนี่จีสนองเปิ้ลโดยจะการพนันพยาบอกยังพองได้จ้าสมองมวยใส่มวยทองบอในบ้านเราใส่สิ่งเพียรเราจึงเพียรตบกมวยสไตร์นำใบสไตร์ยาสมองคนយ៉ាងណាដែរប្រិយមិត្តអ្នកស្ដាប់ទស្សនវិភាគនិងសកម្មភាពរបស់ពួកគាត់ពិតជាទំពាំងស្នងដូចតែមែនទេនឹងខ្ញុំគិតថាបើយុវវ័យឯទៀតបានស្ដាប់សំឡេងរបស់ពួកគាត់ច្បាស់ជាដកអារម្មណ៍មិនខានហើយបែរមកគិតពីបញ្ហាសង្គមដោយពួកយើងខ្ញុំដែរព្រោះថាអ្វីៗដែលយើងខ្ញុំកំពុងតែព្រួយបារម្ភគឺការបាត់បង់អត្តសញ្ញាណជាតិរបស់យើងតែបាត់បង់ហើយតើពួកយើងជាយុវវ័យនេះមានសង្ឃឹមអ្វីទៀតជប់ផ្លេចខ្លួនទៀតទៅមកយុវវ័យទាំងអស់អើយក្នុងឱកាសចូលឆ្នាំខ្មែរយើងនេះតាំងនាងខ្ញុំឲ្យក្រុមយុវវ័យដើម្បីសន្តិភាពក៏ដូចជាកម្មវិធីជំហានទៅមុខជាមួយស្ត្រីដើម្បីស្ត្រីសូមជូនពរឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ទទួលបានសេចក្តីសុខគ្រប់គ្នាហើយខ្ញុំសូមឲ្យមិត្តយុវវ័យទាំងអស់មេត្តាប្រុងប្រយ័ត្នក្នុងការធ្វើចរាចរណ៍កុំសប្បាយផ្លេចខ្លួនប៉ុន្មានថាគ្រឿងស្រវឹងកំពុងតែពេញនិយមក្នុងសម័យនេះមែនតែគ្រឿងស្រវឹងគឺជាអាវុធដ៏កាចសាហាវបំផុតធ្វើឲ្យយើងមានគ្រោះថ្នាក់ជាមិនខានសូមមិត្តយុវវ័យកុំយកទុកជូនឪពុកម្ដាយសូមមិត្តយុវវ័យកុំភ្លេចមកជួយសង្គ្រោះជាតិមាតុភូមិយើងវិញដែលពេលវេលាមានកំណត់កម្មវិធីជំហានទៅមុខជាមួយស្ត្រីដើម្បីស្ត្រីសន្យានឹងវិលមកជួបប្រិមិត្តវិញនៅសប្តាហ៍ក្រោយទៀតនាងខ្ញុំសុភារតន៍សូមអរគុណសូមជម្រាបលាចាលោកអ្នកនាងនិងបងប្អូនជនរួមជាតិជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងនិងបងប្អូនជនរួមជាតិតាមដានស្ដាប់នៅប្រសាទថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានស្ដីអំពីការឃុំខ្លួនបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិនិងការប៉ះទង្គិចដែលបានធ្វើនៅព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2014នេះដូចតទៅ
សូមជម្រាបសួរអ្នកសាព័ត៌មានជាតិអន្តរជាតិទាំងអស់ថ្ងៃនេះសនសិទ្ធសាព័ត៌មានដែលរៀបចំដោយគណៈបកសង្គមជាតិគឺពាក់ព័ន្ធនឹងព្រឹត្តិការណ៍ហ ংস ានិងការចាប់បេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គមជាតិកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014ម្សិលមិញនេះទី1គណៈបកសង្គមជាតិសូមថ្កោលទោសយ៉ាងដាច់អហង្ការចំពោះអំពើបង្កហ ংস ាដោយសមត្ថកិច្ចនេះសូមបញ្ជាក់ជូនអំពើបង្កហ ংস ាដោយសមត្ថកិច្ចដែលនាំឲ្យមានអំពើហ ংস ានេះជាទម្លាប់របស់សមត្ថកិច្ចដែលធ្លាប់ធ្វើតាំងពីដើមមករាល់ពេលដែលប្រជាពលរដ្ឋក៏ដូចជាគណៈបក្សសង្គ្រោះជាតិធ្វើការទាមទារតវ៉ាពេលណាក៏ដោយគឺយើងធ្វើដោយអហ ংস ាដោយសន្តិវិធីប៉ុន្តែនៅពេលណាដែលមានការបង្កដោយសមត្ថកិច្ចគឺអត់ដែលមានអំពើហ ংস ាកើតឡើងទេអំពើហ ংস ាកើតពេលណាគឺសុទ្ធតែចាប់ផ្ដើមបង្កឡើងដោយសមត្ថកិច្ចរបស់គណៈបកប្រជាជនកម្ពុជាជាឆាយយើងសូមស្គាល់ទោសហើយរឿងនេះរឿងដដែលដដែលរឿងពីមុនមកក៏ចឹងរឿងម្សិលមិញក៏ដូចគ្នាដែរអញ្ចឹងយើងមើលដើមហេតុដើមហេតុដែលអ្នកណាអ្នកបង្កនៅហ ংস ាហ្នឹងគឺមនុស្សរបស់សមាជិកគណៈបកប្រជាជនកម្ពុជាហើយយើងខ្ញុំសូមឲ្យអ្នកព័ត៌មានជាតិទាំងអស់រាជជាតិទាំងអស់ដែលអ្នកឃើញផ្ទាល់ភ្នែកក៏ឃើញហើយយើងខ្ញុំសូមបញ្ចាំងនៅផ្ទាំងជូនដល់ទស្សនាទាំងអស់គ្នាសិនមុននឹងបន្តដល់ការពិភាក្សាតទៀតបាទដូចខ្ញុំបានបញ្ជាក់ហើយថាយើងមានភ័ស្តុតាងគ្រប់គ្រាន់ហើយយើងធ្លាប់ជួបប្រទះជាច្រើនដងមកហើយថារាល់អំពើហ ংস ាដែលកើតឡើងប្រឆាំងនឹងការសម្ដែងមតិដោយសន្តិវិធីរបស់ប្រជាពលរដ្ឋកន្លងមកគឺសុទ្ធតែបង្កឡើងដោយសមត្ថកិច្ចរបស់គណៈបកប្រជាជនកម្ពុជាអញ្ចឹងអ្វីដែលគណៈបកសង្គ្រោះជាតិមានការព្រួយបារម្ភចំពោះអំពើហ ংস ានេះគឺយើងដោយសារយើងមានការគោលជំហរច្បាស់ថាគណៈបកសង្គ្រោះជាតិជាគណៈបកនយោបាយមួយដែលប្រកាន់នូវគោលការណ៍អហិង្សាហើយអ្វីដែលយើងធ្វើកន្លងមកគឺយើងប្រកបទៅដោយអហិង្សាដោយសន្តិវិធីមែនអញ្ចឹងអំពើហិង្សានេះបើសិនណាជាគណៈបកប្រជាជនកម្ពុជាមិនព្រមបោះបង់ចោលនូវគំនិតរបៀបដោះស្រាយបញ្ហានោះទេគឺគាត់នៅតែបង្កណែដូចជាឃើញស្រាប់ហើយមិញប្រៀបចំដំបងប្រមាណការុងហ្នឹងហើយទៅឃើញទៅទាញបដាគឺបេក្ខជនជាប់ឆ្នោតរបស់តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិគាត់ត្រូវទៅទីលាននោះជាសិទ្ធិសេរីភាពរបស់គាត់ហើយជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគ្រាន់តែទៅសំដែងមតិដោយអហិង្សាដោយសន្តិវិធីហើយបើគ្មានការបង្កផ្ដើមដោយសមត្ថកិច្ចរបស់គណៈបកប្រជាជនកម្ពុជាទេគឺការសំដែងមតិដោយសន្តិវិធីនោះអត់មានបញ្ហាទេនេះខ្ញុំសូមបញ្ជាក់ជូនអញ្ចឹងយើងកោតទោសយ៉ាងដាច់អហង្ការចំពោះការបង្កណានៅអំពើហ ংস ារហូតដល់ឲ្យកើតមានហ ংস ាទី2យើងកោតទោសចំពោះការចាប់ខ្លួនឃាត់ខ្លួនបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិពីម្សិលមិញយប់មិញ4នាក់ឥឡូវនេះស្ពលមានថា5រូបហើយបាទដូច្នេះអំពើនេះគឺរំលោភយ៉ាងធ្ងន់ធ្ងរមិនត្រឹមតែបុគ្គលតំណាងបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រទេទៅលើប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតដែលបានបោះឆ្នោតឲ្យតំណាងរបស់គាត់ដើម្បីបំពេញតួនាទីស្របច្បាប់ដោយសន្តិវិធីក្នុងការទាមទារតវ៉ាដែលជាឆន្ទៈរបស់ម្ចាស់ឆ្នោតតែប៉ុណ្ណោះហើយត្រូវបានសមត្ថកិច្ចតុលាការបលិចាប់ខ្លួននេះខ្ញុំសួរថាតើការចាប់ខ្លួនទោះបីគាត់ជាប្រជាពលរដ្ឋក៏ដោយទោះបីគាត់ជាប្រជាពលរដ្ឋក៏មានសិទ្ធិក្នុងការសម្ដែងមតិដោយសន្តិវិធីដោយអហិង្សាមានសិទ្ធិតវ៉ាមានសិទ្ធិទាមទារអញ្ចឹងសំណួរសួរថាតើម្លឹះពីនោះទៅទៀតដែលគាត់ចាប់ខ្លួន5រូបនេះបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនេះតើសមត្ថកិច្ចតុលាការក្តីសមត្ថកិច្ចរបស់គណៈបក្សប្រជាជនកម្ពុជាយល់ឃើញថាអ្នក5ទាំង5រូបនោះជាសមាជិករដ្ឋសភាឬទេឥឡូវយើងមើលរដ្ឋធម្មនុញ្ញបើសិនណាគណៈបព្វជិជនធ្លាប់និយាយថារដ្ឋសភានឹងស្របច្បាប់ហើយគឺ120រូបលើពី120 123ហ្នឹងមានសុពលភាពហើយគាត់ធ្លាប់ថាអញ្ចឹងហើយបើគាត់ហ្នឹងត្រឹមត្រូវហើយរដ្ឋសភាគាត់ត្រឹមត្រូវហើយអញ្ចឹងរដ្ឋាភិបាលដែលកើតពីសភាហ្នឹងគាត់ថាត្រឹមត្រូវហើយស្របច្បាប់ហើយអញ្ចឹងបើសិន
ណាសមាជិកសភាទាំងអស់នឹងស្របច្បាប់រដ្ឋធម្មនុញ្ញបានធានាថាសមាជិករដ្ឋសភាទាំងអស់នោះមានអភ័យឯកសិទ្ធិហើយអភ័យឯកសិទ្ធិនេះបញ្ជាក់ថាមុននឹងចាប់ខ្លួនឃាត់ខ្លួនឃុំខ្លួនអ្នកតំណាងរាត្រូវការអនុម័តសម្លេង 2/3 ពីរដ្ឋសភានឹងបើសិនគណៈបព្វជិជនកម្ពុជាយល់ឃើញថារដ្ឋាភិបាលគាត់ស្របច្បាប់រដ្ឋសភាសព្វថ្ងៃស្របច្បាប់ទទួលស្គាល់ថាតំណាងរាមានលើសពី120ហើយមានន័យថាទាំង5រូបហ្នឹងក៏ជាតំណាងរាស្របច្បាប់ហើយអញ្ចឹងគាត់អត់អាចចាប់បានទេឃាត់បានទេហើយបើគាត់ចាប់គាត់ឃាត់គឺរំលោភលើរដ្ឋធម្មនុញ្ញទាំងស្រុងបាទអញ្ចឹងឥឡូវនេះគាត់និយាយបាតដៃខ្នងដែរគាត់ថាមិនមែនតំណាងរាស្របច្បាប់ទេណែអញ្ចឹងគណៈបព្វជិជនម្ដងនិយាយថាស្របច្បាប់ហើយម្ដងថាអត់ស្របច្បាប់ឥឡូវគាត់ថាអត់ស្របច្បាប់ហើយបើសិនតំណាងរាស្របទាំងអស់នេះអត់ស្របច្បាប់ទេយើងគិតថាអ្វីដែលគាត់ខំអះអាងថារដ្ឋសភាគាត់ស្របច្បាប់រដ្ឋាភិបាលស្របច្បាប់គឺផ្ទុយហើយអញ្ចឹងការចាប់ខ្លួនការចោទប្រកាន់តាមរូបភាពថារហូតដល់ដាក់ខ្នោះឲ្យទៀតនោះទៅលើអ្នកតំណាងរាស្របហ្នឹងគឺបើសិនគាត់ថាអត់ស្របច្បាប់ទេមានន័យថាសភារបស់គាត់ហ្នឹងគឺអត់ស្របច្បាប់រដ្ឋាភិបាលអត់ស្របច្បាប់ដូចជាប្រទេសណាអ្នកណាវិនិយោគទុនណាអ្នកណាមករកស៊ីជាមួយរដ្ឋាភិបាលអត់ស្របច្បាប់ហើយសភាអនុម័តច្បាប់ប្រមាណកន្លងមកអត់ស្របច្បាប់នេះហើយប្រទេសកម្ពុជាកំពុងស្ថិតនៅក្នុងការគ្រប់គ្រងដឹកនាំមួយដែលអត់ស្របច្បាប់អញ្ចឹងគណៈបកប្រជាជនកម្ពុជាខ្លួនឯងគឺម្ដងចេះម្ដងចុះអញ្ចឹងគាត់សម្រេចមួយណាគាត់ជ្រើសរើសយកមួយណាតើអ្នកសមាជិករដ្ឋសភានឹងស្របច្បាប់មានអភ័យឯកសិទ្ធិឬទេបើស្របច្បាប់មានអភ័យឯកសិទ្ធិគឺมันអាចចាប់ខ្លួនគាត់បានទេបើគ្មានការដកអភ័យឯកសិទ្ធិគាត់ជាមុនដោយសម្លេង 2/3 តែបើសិនណាជាថាតំណាងរាស្ត្រសមាជិកសភានឹងអត់ស្របច្បាប់រដ្ឋសភានឹងអត់ស្របច្បាប់រដ្ឋាភិបាលនឹងអត់ស្របច្បាប់ប្រទេសកម្ពុជាកំពុងតែស្ថិតនៅក្រោមការគ្រប់គ្រងមួយដែលអត់ស្របច្បាប់អញ្ចឹងយើងគណៈបកសង្គ្រោះជាតិយើងប្រកាន់នៅគោលជំហរអហិង្សារក្សាភាពថ្លៃថ្នូរតែយើងមិនអាចសំងំនៅស្ងៀមទុកឲ្យគេចាប់សមាជិកស្របច្បាប់ឬមិនស្របច្បាប់គឺជាសមាជិកជាប្រជាពលរដ្ឋដែរចង់ថាតំណាងរាស្របច្បាប់មិនស្របច្បាប់រឿងគេថាចុះប៉ុន្តែទាំងអស់នោះគឺជាការសម្ដែងមតិដោយអហិង្សាដោយសន្តិវិធីហើយចាប់ខ្លួនគាត់យកទៅឃុំខ្លួនចោតប្រកាន់នេះគឺគណៈបកសង្គ្រោះជាតិមិនអាចទទួលយកបានទេហើយយើងមិនអាចនៅស្ងៀមបានទេក៏ប៉ុន្តែអ្វីដែលយើងត្រូវតែដោះស្រាយនេះគឺដោះស្រាយដោយសន្តិវិធីដោយអហិង្សាខ្ញុំយល់ឃើញថាអំពើហិង្សាដែលកើតនៅប្រទេសកម្ពុជាគឺសឹងតែបង្កដោយសមត្ថកិច្ចភៀចច្រើនបាទភៀចច្រើនបង្កដោយសមត្ថកិច្ចហើយពេលនេះទៀតពេលនេះទៀតសោតបើសិនណាជាតុលាការឬក៏សមត្ថកិច្ចគណៈបកប្រជាជនកម្ពុជាមិនដោះលែងសមាជិកបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិទាំង5រូបនេះទេគឺគណៈបកប្រជាជនកម្ពុជាខ្លួនឯងហ្នឹងគឺជាអ្នកបង្កជាអ្នកញុះញង់បើសិនណាប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតជាអ្នកគ្រប់គ្រងរបស់អ្នកតំណាងរាស្ត្រទាំងអស់បាក់ជាប់ឆ្នោតអស់នោះគាត់មិនព្រមបកការណាមួយគឺបង្កដោយការទទួលខុសត្រូវរបស់សមត្ថកិច្ចរបស់តុលាការគណៈបកប្រជាជនកម្ពុជាហើយមិនមែនជាការទទួលខុសត្រូវរបស់គណៈបកសង្គ្រោះជាតិជាអ្នកបង្កទេអញ្ចឹងខ្ញុំសូមឲ្យគណៈបកប្រជាជនកម្ពុជាមេត្តាពិចារណាឡើងវិញសូមឲ្យតុលាការដែលក្រោមខ្សែញាក់ដែលមិនឯករាជ្យសូមពិចារណាឡើងវិញដើម្បីបញ្ចប់ដើម្បីដោះស្រាយបញ្ហាកុំឲ្យមានអំពើអីកើតឡើងទៀតដោយយថាហេតុណាមួយដែលគណៈបកសង្គ្រោះជាតិមិនចង់ឲ្យឃើញថាមានអំពើហិង្សាឡើយនៅប្រទេសកម្ពុជានេះគឺសូមឲ្យគណៈបកប្រជាជនកម្ពុជាសមត្ថកិច្ចរបស់គណៈបកប្រជាជនកម្ពុជាដោះលែងជាបន្ទាន់នៅបេក្ខជនជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិទាំង5រូបនេះជាបន្ទាន់បើមិនដូច្នោះទេគឺគណៈបកប្រជាជនកម្ពុជាជាកជាអ្នកទទួលខុសត្រូវគ្រប់ហេតុការណ៍ទាំងឡាយដែលកើតមានយ៉ាងតែបាទជួយបងសូមគោរពលោកស្រីអស់លោកអ្នកយកព័ត៌មានទាំងអស់ខ្ញុំមានវត្តមានក្នុងសន្និសីទសារព័ត៌មាននេះព្រឹកនេះក្នុងទូនីតិជាប្រធានគណៈបកសមរាស៊ីក្នុងទូនីតិជាប្រធានក្រុមសមាជិកព្រឹទ្ធសភាគណៈបកសមរាស៊ីហើយក៏ក្នុងនីតិដែលគណៈបកសង្គ្រោះជាតិសូមឲ្យខ្ញុំធ្វើជាទីប្រឹក្សារបស់គណៈបកសង្គ្រោះជាតិកន្លងមកដែរខ្ញុំសូមបំពេញទូនីតិរបស់ខ្ញុំឲ្យក្រុមសមាជិកព្រឹទ្ធសភាធ្វើអន្តរាគមទៅតាមទូនីតិរបស់ខ្លួនម្សិលមិញក្រុមសមាជិកព្រឹទ្ធសភាបានទៅដល់ស្នងការន
นกบาจีดเรจิตินิพนุปิงดำไปสู่แฮตพอลปีกาจับคลุนไปกระจุนดำนางเรียกนักปะสังครุเชียร์จวบชนาวนี่ไฮเปิร์กนี่กรมสมาชิกประจำเพียงของปุ่งแต่ตื่นคลองมือดำนาการในไอตุลาการเรจิตินิพนุปิงอัมปีกาเจ้าประกันเลือไปกระจุนดำนางเรียกจวบชนาวบกนักปะสังครุเชียร์ได้ไฮยืงกรมสมาชิกประจำเพียงนักปะสมรสีนั่งเพื่ออันตรากรมตื่นกำรักเซมเซมเตียดเชียบันเต้าบันตัวในขนมกรณีกาเธอเอาปะตึงกิจหังซาเลือกรมสันไดมติเฮยกาได้ปะปวลดอลดำนางเรียนนี่ขยมกรันแต่สมไอกระเพียบจมุยโลกประเทศสดายตีกระปะสมพูเจียกรรมสุขาทาสถานกาประเทศเชียงยืนกมปุ้งไตมวนทงเจติบังพอดคือบัดตีเลียนประเทศตะไต้บานนี้ทาสำลับกาสัมได้มาเตะบอกเจียประวัติในขนมประเทศประเทศตะไต้รู้จักเฮยกาปาตุงกิจเนี้ยนี่มันแมนทำไมเด้กาปาตุงกิจเนี้ยนี่เมียนเจียมันต่อมันต่อพอหายเฮยกาบันต่อมันต่อพอหายนั่นคือบังกอโดยกรมสัมติสุขมันแมนครอกหันระบบอาญาทอคันโดยใช่ขยมกฤษฐาคณะปะสงครูเจียมันตรึบันไดบันดอยเอากาสำลับประเจียตปไตกระไดกาเรียแรงกาบังกราบกาเพื่อเอาอายุชีวิตระบบประเจียประวัติกรรมเจียรองครูต่อติดติดบันเตโดยใช่ขยมสมมติสารปรมีนต่างอ้อเจียกำลังดำไปหนึ่งกาเปียประเทศประวัติยืงกาเปียสึกสมใดมติบานนี้ถ้ากาเปียระบอบประเทศทับไตเสรีเปหุปะปรุธาไอ้เรื่องนี้เป็นจะมาให้ท่ารัฐสภาสับไงมันสับจะมาเตรีรัฐบาลสับไงมันสับจะมาเตะเฮยอำเภอระบบเนี่ยการอำนาจสับไงคือประกาศโคคือเปรย์ใส่ยึดติดบังคับเอาคุณจ้าจะเราต้องการประกาศสมัยนั้นคางรัฐบาลบานสำเร็จเลยการต่อเติมมาเลยการปฏิบัติแต่สมัยนี้มันพวกปัญหาในปีกว่าที่ปีวิธีในการบรรจบในปีใดตำแหน่งรีจอดชนะตกลงใจจับตัวหนึ่งในต้องในแต่วิธีบทตลาการนี้แต่ขณะปฏิบัติที่ต้องมีวิธีในการยังไม่ประต่อเสียบ่าถ้าอยู่มือเจ็ดเจ็ดตรงในการจอดจ่าตาสกัดมาเพียบต้องอ้อมในปีปักปอนแต่เลยในการจอดจ่าในที่บ่าบอกชมอดมีได้เพียบอาเตเรื่องคณะปัจจุบันอนาคตสมัติใกล้คณะปัจจุบันที่ยังมันหาวิธารัฐบาลสอบฉบับเตะไปตามก็จับแต่เนี่ยตำนางเรียเนี่ยมาเนี่ยนะน่ะจังก็อดทอนมีนสเพียสอบฉบับเตะบ่าจังไห้บ่สันเชียก็เฟื่อไว้ก็ตายแต่อดแต่ตัวเขาเต้าเลยก็ลองมาได้เมียนกาตัวเขาเต้าเลยบ่าโอเคเลยสำหรับปัจจุบันรัฐกาบัดบังได้ทลีกาเธอตกบกมันเองครบแบบยังรัฐบาลได้รับคณะปัจจุบันการจีบมุนมุนมาหายรัฐบาลอัดสอบฉบับแล้วนี่ตีนี่คืออัดได้มีการตัวเขาเต้าตายแต่ยกให้พอลต่ำเละแต่เลยกี่ธรรมดาประเทศนากระดอยมีดักนอนนากระดอยการนั้นให้กาไอ้กาลางมีนอำเภอหังซากาสลับกาปะตึงเกยทุนทกมันเลือกเชียร์รถกีตายแต่มีการตัวเขาเต้าให้สมัครไก่ហើយគណៈបព្វជិជនកម្ពុជាតែងតែព្យាយាមដើរលៀបពណ៌ដើរទម្លាក់កំហុសទៅលើគេអ្នកដទៃខ្ញុំអត់មានភ័យបាល់ហើយខ្ញុំអ្នកសារព័ត៌មានជាតិអន្តរជាតិគេដឹងហើយអ្នកណាអ្នកដើមរឿងហើយយើងឃើញផ្ោះតាំងអ្នកនរគ្នាហើយអញ្ចឹងយើងដឹងច្បាស់ថាសមាជិកគណៈបព្វជិជនកម្ពុជាតិចជាអ្នកទទួលខុសត្រូវហើយជាអ្នកបង្កអំពើអង្សាឥឡូវយើងមើលចំណុចមួយពីដើមគាត់ថាមែនពួកគាត់ទេបង្កណាមែនមែនពួកគាត់ទេបង្កអំពើអង្សាដឹកមុនថាកម្លាំងទី3បាតដៃទី3ស្អីឥឡូវនេះស្រាប់ចេញមកគាត់នាំនាថារបស់គាត់ហើយលើសពីនោះទៀតតែអាក្រក់មើលមែនតើកាកបាតកំហប់ស្អីគេនោះបាទគាត់ទៅជួយតែម្ចាស់ពាក្យថាកាកបាតកំហប់អ្នកណាក៏ដោយអត់តែមានគ្រោះថ្នាក់បាទយើងមិនទាន់រកថាអ្នកណាត្រូវណាខុសកាលណាអ្នកមានគ្រោះថ្នាក់កាកបាតផងត្រូវទៅជួយជាមនុស្សធម៌ទាំងអស់គ្នាប៉ិននេះទៅតែមួយក្រុមខ្ញុំមិនថាអីជួយមួយក្រុមប៉ុន្តែជួយអ្នកណាក៏ដោយដែលរងគ្រោះទាំងអស់គ្នាហ្នឹងបានគេហៅថាកាកបាតកំហប់ប៉ិនប្រកបបាទអញ្ចឹងយើងអត់មានអីញាប់អើកណបសង្គ្រោះជាតិមិនដែលប្រើអំពើហិង្សាហើយក៏យើងនឹងមិនប្រើអំពើហិង្សាហើយយើងមិនមែនអ្នកបង្កទៀតដូច្នេះយើងអត់មានអីជាអ្នកទទួលខុសត្រូវគឺរដ្ឋាភិបាលសមត្ថកិច្ចគណៈបកប្រជាជននឹងជាអ្នកទទួលខុសត្រូវទី2សួរថាគណៈបកសង្គ្រោះជាតិធ្វើអ្វីទៀតយើងប្រើប្រាស់គ្រប់លទ្ធភាពគិតថាយើងអត់អាចនៅស្ងៀមបានទេបាទផ្លូវច្បាប់
ยึงรอมีทีวีนะฉบับขนมสระเนี่ยยึงประปราประปอนสถาบันขนมสระอาจนำมีสถาบันเอาไว้เตี้ยใส่เตี้ยได้ยึงอาจประปราบ้านแต่ยึงกระทำเหมือนแมนนกกรงกระดับได้ขณะปัจจุบันนั้นยึงหนึ่งประเทศนกนงประเทศหายยึงประปราฉบับอันตรายชีพประมูลไทม์พอตังดำไปสมัยอันตรายชีพตุลาการอันตรายชีพกิจุยมือเต๋อไปเชียร์บอลดังลือหายหายช่องอันตรายชีพเตี้ยยึงสมัยเนี่ยการตูดเจ็บแสนเนี่ยการตูดแต่งได้ในขนมปฏิกรรมเชียนั้นคือดำใบอ่อยดังกาปิดท่าสถานเพียบสกมัยงนทงอยงนทกอเป็นแต่ไหนหายเวิร์ลตลอดปิดประกาศหายมารออำนาจดัดกาเวงหายอำเภอหังซาหนึ่งอาจการมีโดยลูกสุยาสุบดีจำจำเพียก่อนมุนแต่ก่อนมาไปสกัดกรรมจงกรอยเนี่ยดำดังที่ใส่บอกแก่ริการการองการสัตว์เชียนเนี่ยก่อนบางมีประสาท่าบอกมีนกาไก่ตำรงปิดก่อนเผื่อปิดปิดแต่แม่ไก่ตำรงลีลีโดยขณะปฏิชนเธอเนี่ยนะบอกมีนกาไก่ตำรงปิดนึ่งมีนกาดอกสายชีบตอนเด็กก่อนยีบตอนเด็กประเทศกัมพูชีหนึ่งเวิร์ลตลอดมาวิ่งนำเพิ่มจากนี่แล้วบางคนมาเมื่อลูกสุยาสุบดีกดบางมีนพเนงีกดกดสาวเชียวลมอัตเตอร์เคยเจอแล้วนี่เคยทะเลมาเมื่อโดยสารคณะปัจจุบันกัมพูชีมันพร้อมไกลตำรงเปิดหายมันพร้อมเอาเมียนกาบอสไรนโยบายเจ้าสไลไอ้สัวสมนัวถ้าตาเมียนเด้คณะปะสองครูชีทำไมเนี่ยก็โดยครูชมตัวบ้านบอสได้ไงถ้ายืมเมียนรูปมุนทำไมยืมจังกุยตกจะเจ๊คนเนี่ยชมบ้านนี่เย่ยี่เย่จะดอกจะเลือกขนมสับมาสับดานี่ปัญญาคณะปะจีจุนกัมพูชีแดดทั่วปีมุนมาท้าครูนจังบาดทวีตกจ่อจ้าแล้วดาวคณะปะสองครูชีทำเมียนรูปมุนกระดานมวยแดดไอ้ตะตูโยบานออกนี่ฮะก็อัดพร้อมบอดายขนกาจอจ่าฮะตัวอีตัวเว้ยมันพร้อมบอดายจอจ่าใบติดปลาอำเภอหังสาตัวเว้ยนิสซาบัญชีเคยท่ากันนะปัจจุบันกัมพูชีมันจ้องเอาปฏิกรรมปัจจัยบ้าตัวโรคละทิปัจจัยตับไตเตะกู้จีกาสำลับละทิปัจจัยตับไตในปฏิกรรมปัจจัยให้ทุนก่อนนะเจอคำส่งอำเภอนิวดาวสหกุมารจีดที่มวยกู้ส่งเมตตาปีนัดลาเว้ยในจุดหน่วยมารัฐบาลอัดสลับฉบับนี้ที่ปีส่งไอฮัตทะเลไข่ที่กรงปารีสน้องคณีปิจานาลังเวงนกาบ่มพลายละทิปเชียตับไตได้สะกุมอันตรายบางคัดคอมสตาก็ลองมาหนุ่มเราได้เลี้ยตรอบนายประดักงุนก็เชียงเปลนานาต่างอ่ะที่ใบชมส้มอำเภอเนียวบอลประชีพรสก็โดยเชียเนี่ยความเตรอกระนาปสองประชีต่างอ่ะสมเมตตาและสาพิบสงบสงัดหนึ่งดอยอหังสาดำใบดอกสลายปัญหาตัวอย่างนากระดอยกระดาปะสองประเจียนเนื้อจีมวยประเจียประรดกาปียุติทอกาปียชันเตะประเจียประรดจีนิกไอ้ต้องคุ้มครองชาวบ้านสุนทรภูมิไอ้ต้องไม่ท่าไอ้ต้องหนึ่งช่วยกลุ่มกลุ่มรัฐกลุ่มกลุ่มรัฐนั่นกลุ่มรัฐไอ้ที่ช่วยสนาสมบัติรักกุ้งที่ขานาคลาดได้นะไอ้เหล่านี้อันตรากุมเมียนกาสูนนอมในสนองกานกบาลดิจิตนิกนุเป็นการปีมาสมัยปรกนี้ยืงตามคลอมเมอร์หนึ่งโจลสังเกตการเจ้าประกันเลอเนี่ยได้เตรียมจับล้วนยมหนึ่งบรรทออลิขิตอันตรากรมระบักยมตืออปัญญรันตรายังรันตรายกระสุนหับตีสอกเฮงในทั้งไงนี้ดำใบกวาดปราสมัติไกตูนิตีระบักกวาดเมอร์ละที่ปเชิดตับไตเมอร์ตีเลียนปเชิดตับไตบางตีเลียนปเชิดตับไตดอลการเทียนีสวัสดิ์เพียบสุดสไรเพียบระบักเนี่ยสัปดาห์มติต่อตื้อตีปีคือเตาแต่ดอลเลงเนี่ยได้เกย์จับครูนขมิ้นกมพ่อขมิ้นพ่อตังขมิ้นบังกอเจสไรไอเต้หายตีใบขยมกึศฐาเตาแต่เจ้าประกันเตาแต่สู้น้อมสนองกาโนกบาลริจิตนี้เนาะหายนั่งเทียนขันได้ตัวตัวเขาเตาเลือกาปลาสันสกมอบอกลอกดอลเนี่ยสดายมติเจ้าหัวหายมาหายจีบีเซ่ในไทยดำมาสมัยนี้บ้างเป็นเมทวีเตอร์ชมวยเต้ให้สมาชิกรัฐเพียบรัฐเพียบเตอร์มาเนี่ยในขนมเป็นขนมตลาดการนั่นก่อนตามรัฐเพียบเจ็ดสไลด์แบบตามสเพียบเจ็ดสไลด์ไอ้ดอมดอมมดนั่งมีประสาททางทีมที่ดอกเลยยันหนังเรียนตาไอ้ตุ๊กสร้างเบียดเยียบไปประมาณไงที่ทำไมดอกเลยเนี่ยหนังเรียนหนังจับมือตุ๊กไอ้เบียดที่ไอ้ดอมมีประสาททางชีพประวัติไอ้หนึ่งต่อเรื่องตามที่ไปมุ้ย
អាចជាបានច្បាស់ថាតើពីព្រោះអាចនឹងបានកម្មនៃទីទីនោះដែរមកធម្មតាយើងចង់ឲ្យមានការដោះលែងឆាប់ព្រោះយើងអត់ចង់ឲ្យកម្ដៅនឹងវាដៅងុំយូរទេព្រោះយើងខ្ញុំជាសហការីទាំងអស់គ្នានឹងជាមួយអ្នកដែលជាប់ពន្ធនាគារឬក៏ការចោទប្រកាន់នឹងគឺយើងមានការឈឺចាប់ដោយយើងឃើញអយុត្តិធម៌ខ្លាំងដោយការរំលោភច្បាប់ដូច្នេះយើងទាមទារឲ្យដោះលែងឲ្យឆាប់ឆាប់ទី2ចំពោះប្រជាពលរដ្ឋថាគាត់ធ្វើបាតកម្មថ្ងៃណាពេលណានឹងរឿងរបស់គាត់មិនមែនរឿងរបស់មិនមែនខ្ញុំនិយាយមិញប្រជាពលរដ្ឋប្រពន្ធគាត់ជាម្ចាស់ឆ្នោតហើយបើគេចាប់កូនដែលសើតំណាងគាត់អានឹងខ្ញុំគាត់ថាខ្ញុំព្រួយបារម្ភទេបាទខ្ញុំព្រួយបារម្ភថាគណៈបព្វជិជនកម្ពុជាបានដោះស្រាយទេប្រហែលជាវាអាចណាខ្ញុំគាត់មានការព្រួយបារម្ភដោយលោកសុយាសុវឌីក៏ព្រួយបារម្ភអញ្ចឹងណាព្រួយបារម្ភខ្លាចវាមានកើតមានទេចឹងហើយការកម្លាំងទៀមទារបស់ប្រជាពលរដ្ឋបណ្ណាថ្ងៃណាអានឹងយើងនឹងតាមដានមើលទាំងអស់គ្នាបាទចោចចានៅតែបានផ្លូវទៅដែរខ្ញុំបានបោះដៃហើយបាទទាំងពីមុនហេតុការណ៍កើតឡើងប៉ុន្តែយើងដឹងហើយអភ័យគេមិនអាចថាឯងចាប់ពួកអ្នកឯងដាក់គុកហើយឲ្យទៅចរចាក្នុងគុកអានឹងវាមិនដែរអាចរចាវាអត់ន័យអត់តម្លៃបាទឯដំការចាប់ខ្លួនឲ្យជាសម្ពាធមួយដើម្បីបង្ខំឲ្យគណៈបព្វជិជនធ្វើអីមួយយើងវាយតម្លៃទៅថាគណៈបព្វជិជនកម្ពុជាគាត់ធ្លាប់ធ្វើរបៀបមិនខ្លះបាទពីអ្នកមុនមកបាទគាត់ទម្លាប់គាត់ប៉ុន្តែខ្ញុំគិតថាទម្លាប់នេះមិនអាចប្រើប្រាស់មកលើមេដឹកនាំគណៈបព្វសម្ពាធជាតិបានទៀតទេបាទហើយពួកយើងខ្ញុំថាគិតថាបើសិនជាពួកយើងខ្ញុំត្រូវជាប់គុកទាំងអស់គ្នាអានឹងយើងមិនដឹងថាម៉េចទេជាបរដ្ឋលោកអ្នកវិនិច្ឆ័យចាំបាទអាចមកប្រមាណថាគេសម្រាប់ឃុំហើយនឹងចោតប្រកាន2000ជំងឺអីផ្សេងៗតើអ្នកបព្វសង្គ្រោះជាតិនឹងប្រកាសមានមហាសាធារណកម្មអីនេះខ្ញុំបាននិយាយហើយថាយើងដោះស្រាយការទូតណាជាមួយអន្តរជាតិហើយក្នុងរយៈពេលមួយថ្ងៃមួយព្រឹកនេះខ្ញុំបានតំណាក់តំណងមិនមែនតែក្នុងស្រុកទេពេញពិភពលោកអស់ហើយហើយទី2យើងប្រើប្រាស់ប្រព័ន្ធនៅក្នុងស្រុកមានប្រព័ន្ធច្បាប់ឬក៏មានស្ថាប័នអីទៀតដែលយើងគិតថាមិននៅក្រោមរណបគណៈបព្វជិជនកម្ពុជាហើយយើងគិតថាបើអស់ជំរឿសចុងក្រោយហើយជឿជំរឿសចុងក្រោយបើយើងប្រហែលជាអាចបាតកម្មនោះហើយប៉ុន្តែបាតកម្មយ៉ាងណាវាຕົកឲ្យគណៈបព្វជិអ្នកសម្រេចខ្ញុំទៅចិត្តឡើងវិញតិចមកទល់ពេលហ្នឹងពួកគាត់តែ5នាក់មានមេធាវីហើយនៅបាទពួកយើងកំពុងតែបញ្ជូនមេធាវីទៅហើយប៉ុន្តែមិនដឹងថានីតិវិធីតុលាការនឹងឲ្យមេធាវីទៅជួបពួកគាត់អត់ទេពងនៅក្នុងបុគ្គលិកហើយយើងកំពុងតែរមេធាវីដែលចេញពីគណៈបកមេធាវីពីអង្គការក្រៅរដ្ឋក្រៅផ្សេងផ្សេងទៀតមេធាវីគណៈបកយើងបានទៅហើយដូច្នេះយើងគិតថាយើងតិចទៀតទេមិនតិចជាង5នាក់ទេបាទឯដល់ងាកមករូបមន្តដែលគណៈបកសង្គ្រោះជាតិបានផ្ញើទៅឲ្យគណៈបព្វជិជនកម្ពុជាពិនិត្យមើលដែលតាមតារបស់ឯកឧត្តមទីគណៈបព្វសង្គ្រោះជាតិថាជារូបមន្តថ្មីនៃការធ្វើកំណែទម្រង់ស្ថាប័នបោះឆ្នោតហ្នឹងមានការឆ្លើយតបយ៉ាងម៉េចហើយយើងអត់ដែលផ្ញើទៅឲ្យគណៈបព្វជិជនមើលទេយើងសុំអត់មកអង្គុយតុកចរចាដើម្បីដាក់នៅជាមួយគ្នាបានយើងបានបញ្យលគ្នាកាលណាយើងផ្ញើទៅអញ្ចឹងនាំបកស្រាយមកថាអេចេះមិនកើតទេមិនកើតយើងបញ្យលគ្នាពពោះការដែលយើងចរចាវាត្រូវការជជែកគ្នាត្រូវការឲ្យយល់គ្នាបាទគឺមានការឆ្លើយតបយ៉ាងដូចនេះយើងអត់មានផ្ញើទៅផងបានយើងជាគណៈ9មកចរចាប៉ិនអត់មានឃើញការឆ្លើយតបបាទអញ្ចឹងមកខ្ញុំបញ្ជាក់ថាគណៈបព្វជិជនកម្ពុជាដែលថាចង់ចរចាចង់យកចាគឺក៏ហកហើយបាទដល់ពេលយើងដាក់ទៅថាយើងចង់ស្រាប់គាត់អត់វិញបាទឯដល់មកជំនាញបាននេះថាអាចមានរវិវរៈឬក៏ផ្សព្វផ្សាយយ៉ាងម៉េចដែរយើងຕົកនៅក្នុងຕົកចរចាបាទដាក់នៅຕົកចរចាខ្ញុំសូមសួរក្រុមការផ្សាយផ្សាយនេះគឺជាសញ្ញាកំហុសទៅលើខាងរដ្ឋបាលឬយើងមានបងដូចជ្រៀងຕົកអញ្ចឹងតែយើងថាខាងរដ្ឋបាលគ្រូជាតិអាចនឹងមានលទ្ធភាពមួយបាញ់បកវិញចោលពីគាត់ថាផ្ដើមគំនិតប្រាប់ពលសាស្ត្រហ្នឹងបាទខ្ញុំជឿថាអស់លោកបានជ្រាបតុលាការសំងាយដែលមានអ្នកដែលមិនពេញចិត្តរដ្ឋាភិបាលផ្ដំឈ្នះឯងអត់ដែរទេគឺតឡាការសំងៃនេះតើរដ្ឋាភិបាលចង់ឲ្យធ្វើម៉េចគឺចឹងហើយចឹងហើយយើងអាចផ្ដំបានប៉ុន្តែអសង្ឃឹមឲ្យយុទ្ធធម៌វាគ្មានចេះខ្ញុំទុករឿងនេះទៅឲ្យអន្តរជាតិវិញបាទឲ្យអន្តរជាតិឃើញទាំងអស់គ្នាហើយយើងនឹងតវ៉ានៅក្របខ័ណ្ឌអន្តរជាតិយើងគណៈបក្សសង្គ្រោះជាតិមិនមែនអ្នកប្រដឹងទេបាទយើងគិតថាមានប្រជាពលរដ្ឋគេប្រដឹងបាទហើយឡងជំរាបសួរនេះជារៀងមកពីខាង
យើងបានដឹងព័ត៌មានពីម្សិលមិញអ្នកនាំពាក្យនៅក្រសួងមហាផ្ទៃបាននិយាយឲ្យថាអ្នកតំណាងរាស្ត្រគណៈបកសង្ឃជាតិអត់ស្រាប់ច្បាប់តែហ៊ានទៅគេអាចគេវាយហ្នឹងយើងឃើញបងគាត់ថានៅបងប្អូនឃើញហ្នឹងគេដូចជាមានដីត្រៀមហើយហ្នឹងគឺផោះតាមច្បាស់ហ្មងគេត្រៀមមុនហើយថាទៅវាយហ្នឹងគេថាយើងអត់ស្រាប់ច្បាប់គឺទៅវាយគេអត់ដឹងថាយើងទៅក្រិនអង្គុយស្ងៀមក្រិនធ្វើអីប៉ុន្តែគេដឹងទៅវាយដូច្នេះយើងដឹងហើយចេតនាពិតរបស់អញ្ញាធិរដ្ឋបាលគណៈបកប្រជាជនកម្ពុជាអារំសូមបន្តសំណួរមួយទៀតការអញ្ជើញទៅដល់របស់លោកទីមួយសកួរទៅទីរដ្ឋជាតិប្រតៃមិនមែនជាលើកទីមួយទេបាទទៅរងហើយខ្ញុំថាដាក់ប្រកបការក៏ដូចជាដាក់មានទិញស្រីស្នើឲ្យមានការដោះលែងជាលើកទីប្រតៃហ្នឹងហើយក៏មានការបង្ក្រាបដោយលក្ខសារពីខាងក្រមសន្តិសុខឯកជនផងដែរប៉ុន្តែលើកនេះហេតុអីក៏ខាងបងប្អូនយើងធ្វើការតបតវិញអញ្ចឹងចា៎ខ្ញុំមិនអាចនិយាយជំនួសបងប្អូនយើងទេប៉ិនយើងទាំងអស់គ្នាដឹងហើយហើយយើងទាំងអស់គ្នាបានព្រួយបារម្ភហើយថាសូមឲ្យគណៈបកប្រជាជនកម្ពុជានឹងពិចារណាឡើងវិញដើម្បីជៀសវាងកុំឲ្យមានការឈឺចាប់នឹងវាខ្ពស់ពេកវាកាន់តែធំទៅធំទៅដែលយើងមិនអាចទប់ទល់បាននេះអ្វីដែលយើងបាននិយាយយូរហើយហើយគណៈបកសង្គ្រោះជាតិដែលខ្លួនខ្ញុំផ្ទាល់បាននិយាយថាសូមធ្វើម៉េចឲ្យដោះស្រាយបញ្ហាឲ្យបានឆាប់កុំឲ្យហួសពីខួបមួយឆ្នាំនៃការបោះឆ្នោតក្រែងលើពីនោះទៅយើងខ្ញុំដែលខំប្រាប់ទៅប្រជាពលរដ្ឋថាសូមឲ្យអត់ធ្មត់ដើម្បីទុកឱកាសឲ្យពួកយើងខ្ញុំរមមជ្ឈបាយដោយសន្តិវិធីដោយអានសារដើម្បីដោះស្រាយបញ្ហានយោបាយសិនហើយពួកខ្ញុំបានអង្វរកពួកគាត់យូរណាស់ហើយហើយយើងខ្ញុំថាខ្លាចបារម្ភថាគេលោកបានតែមួយឆ្នាំយូរពេកគេលោកពួកគាត់មិនព្រមមកជឿដឹងថាមនុស្សយើងប្រជាពលរដ្ឋលោកអ្នកស្រឡាញ់ជាតិលោកអ្នកស្រឡាញ់យុត្តិធម៌លោកអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យលោកអ្នកស្រឡាញ់សេរីភាពដែលយើងដឹងថាមនុស្សនៅក្នុងពិភពលោកគេមិនអាចយកអ្វីទៅខ្វាត់ខាំងសេរីភាពបានទេហើយបើគណៈបកប្រជាជនកម្ពុជាយល់ឃើញថាខ្លួនអាចធ្វើអីទាំងអស់ទប់ស្កាត់នឹងសិទ្ធិសេរីភាពរបស់មនុស្សបាននឹងហើយគេហៅថាដឹកនាំផ្ដាច់ការតែបើគណៈបកប្រជាជនគិតថាខ្លួនឯងមិនចង់ឲ្យប្រទេសកម្ពុជាធ្លាក់ទៅដឹកនាំតាមបែបផ្ដាច់ការមិនចង់បំផ្លាញលទ្ធិប្រជាធិបតេយ្យទេគឺគណៈបកជនយល់ហើយពីចិត្តរបស់ប្រជាពលរដ្ឋបើទឹកចិត្តប្រជាពលរដ្ឋគេចង់បានយុត្តិធម៌ហើយយុត្តិធម៌នេះបានត្រូវយើងស្នើឲ្យដោះស្រាយតាមរយៈការចរចាហើយលើកនេះឮសូរថាយើងមានរូបមន្តច្បាស់យើងចង់ចរចាច្បាស់លាស់ហើយមានអីច្បាស់ស្រាប់គាត់អត់មានលេងធម្មតាលេងតែមានន័យថាគាត់បំផ្លាញការចរចាឯងដល់សំមួយទៀតឯងដល់ចាក់តមការចរចាកន្លងមកសំបីតអ្នក21អ្នក22អ្នកហ្នឹងក៏មានការជជែកទៅក្នុងរង្វង់ការជជែកអំពីបច្ចេកទេសកាយជំរុញការបោះឆ្នោតដែរហើយមកដល់ពេលនេះរហូតដល់អ្នកតំណាងនេះទៀតបើសិនតែមានការចរចាអាយដមមិនមានការជជែកអំពីការស្នើសុំដោះលែងពួកគាត់នៅក្នុងការចរចានយោបាយឬការចរចាកាយជំរុញការបោះឆ្នោតនេះចឹងដល់បាទយើងចាំបានជំរាបហើយយើងមិនអាចទៅអង្គុយជជែកនៅគ្នាដើម្បីចរចាគ្នាស្មើភាពនៅក្នុងគុកហ្នឹងទេបាទព្រោះគ្នាយើងដែលនៅក្នុងគុកណាសិទ្ធិជាថ្នាក់ដឹកនាំសមាជិកអចិន្ត្រៃយ៍ណាក្នុងចំណោម5រូបហ្នឹងសមាជិកគណៈកម្មការអចិន្ត្រៃយ៍ដែលជាអ្នកដឹកនាំកំពូល3រូបទៅហើយមានន័យថាម៉េចមានន័យថាចាប់ខ្លួនគណៈកម្មការអចិន្ត្រៃយ៍របស់គណៈបកសង្គ្រោះជាតិយើងដាក់ឃុំហើយយើងទៅចរចាក្នុងឃុំហ្មងព្រោះនេះអត់ហ្នឹងក៏មានសិទ្ធិដើម្បីផ្ដល់យោបល់ក្នុងការចរចាបាទអញ្ចឹងហើយបើចាប់មួយចំនួនយកទៅឃុំទៅហើយតើយើងទៅចរចាត្រឹមត្រូវទេហើយតម្លៃនៃការចរចានោះមានតម្លៃទេវាអត់មានតម្លៃទេមានន័យថានៅវាដែលពួកគាត់ទាំង5នាក់ជាប់ទៅរត់ឬក៏ជាប់ពន្ធនាគារការចរចានេះមិនអាចដំណើរបានគឺខ្ញុំគិតថាទាំងអស់គ្នាបានយល់បាទតើយើងអាចធ្វើអីកើតបើសិនថាយើងនៅក្នុងខ្នោះហ្នឹងមែនយើងពងជាប់ខ្នោះតែយើងទៅធ្វើអីកើតមានពួកអាដាមខ្ញុំពួកវាថាមកពីវិស័យផ្នែកថាខ្ញុំចង់ជំរាបពួកអាដាមថាសម្បត្តិនេះមានការបាត់កិច្ចដែលមានការដឹកនាំដោយលោកទៀវមូសុហ៊ូតើការដឹកនាំហ្នឹងតើមានការឯកភាពពីលោកទៀវសំស៊ីដែរទេអីសម្បត្តិនេះសួរតើតាអីបានណែនាំមកទីយងមួយពួកគាត់តាមពីសម្បត្តិខ្ញុំជឿឃើញថាកុំថាឡើយលោកជំទាវមូសុហ៊ូជាសមាជិកជាថ្នាក់ដឹកនាំជាបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិសូម្បីប្រជាពលរដ្ឋខ្មែរទាំងឡាយដែលចង់សម្ដែងមតិដោយសន្តិវិធីដោយអហិង្សាណាគឺយើងខ្ញុំគាំទ្រមកយើងខ្ញុំគាំទ្រឲ្យតែសម្ដែងមតិ
โดยสันติวิธีได้อังสาก็ท่าไล่ดอกกอดเชี่ยวสมาชิกยืนเทียบเชี่ยวถนัดดังนอนเชี่ยวคือยืนก่อนตรวจไปเชี่ยวรับไปยืนก่อนตรวจนี่มันนายน้อมนักมีนวันนี้นายน้อมฟังซีน้องเปย์ชักชันนี่ดับไปหมกช่วยสำรวจสถานการณ์ยังไงครับยุกลูกประเทศซามซีก็มีไปสกัดกำจำบัดให้นึงตรวจบรรจบมีไปกำหนดให้บาดยืนนึงกระทากรนึงเชี่ยวน้อยชักชันนี่บาดเชื่อสมองคนวะสมองคนสาบมีเชี่ยวน้องตัวเชี่ยวប្រសាទថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់អមាញ់មិញនេះចប់តែប៉ុណ្ណេះសូមអរគុណលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះសំឡេងសង្គ្រោះជាតិសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានគាំទ្រគណៈបកសង្គ្រោះជាតិឲ្យបានច្រើនកកដើម្បីអនាគតរបស់យើងកូនចៅយើងនិងប្រទេសជាតិរបស់យើង